ដាក់ចឹងដើម្បីងាយស្រួលចំណាំថាដំរីមួយណាមកពីខាងណាទៅតែនេះបាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែរយើងមកជួបគ្នាជាមួយនឹងលំផាត់ចិនណាម Lucky ហើយនឹងសាកូបងប្អូនចេញមកភ្លាមគឺលំផាត់ស្វាគមន៍ដោយសារការស្រែកភ្លាមតែម្ដងគេដោយសារប៉ាគេបាត់មុខអត់ឃើញណាហើយគេបានជួបប៉ាគេវិញគេស្រែកមួយកុំឲ្យប៉ារត់ទៅណាចោលអូនទៀតហើយកន្លែងនេះដែរនោះប៉ាក៏សល់ហើយលំផាត់អូដល់ផ្ទះគូតគ្នាអូមែនទេថ្ងៃគូតមែនអត់ថ្ងៃតាមបងប្អូននិយាយទៅលំផាត់ហើយនឹងចំណាំអីយ៉ាចំណាំតាមអីយូបាទលំផាត់អីនឹងចំណាំនេះភ្លាមទៅរំខានភ្លាមកុំឲ្យនៅស្និទ្ធស្នាលជាមួយនឹងលំផាត់ពេកចំណាំគេចំណែនដែរហ្នឹងបងប្អូននៅពេលដែរឃើញប៉ាក៏សល់ទៅស្និទ្ធស្នាលគ្នាជាមួយនឹងលំផាត់ពេកចំណាំម្លេះក៏ស្រឡាញ់ដែរហើយអូនទូចនេះគាត់មកពីខេត្តឆ្ងាយណាបងប្អូនហើយគាត់ចង់ប៉ះអញ្ចឹងណាហើយគាត់សុំគេបានចូលទៅគៀកហ្នឹងទៅគាត់ចង់ថើបចំណាំបងប្អូនចង់ទៅថើបណាប៉ុន្តែចង់ថើបលំផាត់បងប្អូនទេប៉ុន្តែអត់ហ៊ានថើបឃើញចំណាំមកទៅវិញបាត់ឃើញចំណាំធំពេកយោឃើញនៅក្នុងទូឃើញទូទៀតដល់ពេលឃើញនៅក្រៅមិនក៏ធំយ៉ាងហ្នឹងដល់ពេលអញ្ចឹងគ្នាអត់ហ៊ានដែរគ្នាក្លាយដែរមកអូទៅខំជាចំណាំធ្វើអីបងប្អូនទៀតហ្នឹងអូយចំណាំក៏ខូចមែនតើបងប្អូនអើយខូចទៅខូចអីខូចយ៉ាងនេះហើយចំណែកឯលំផាត់នេះវិញណែបងប្អូនអើយឃើញទេគឺណែយកស្អីដាក់ចូលមាត់ទៀតហើយដល់កឲ្យគ្នានោះនោះស្នាមជើងបងប្អូនឃើញស្នាមហ្នឹងស្នាមហ្នឹងមិនតាន់ជាទេណាឃើញចឹងបានតែអត់តាន់ជាទេនៅសល់បន្តិចទៀតបានជាអាយយណាគេថាតែដៃហើយមិញទៅណាទៅណាមកវិញចំណាំទៅហៅបងប្អូនមកវិញលឹមចំណាំឃើញបើបានបើអូបានបើនេះចប់ហើយលំផាត់ទៅណាទៅអាយយទៅដែរហាទៅហៅមកអើយហៅមកវិញមកអីយយទុកចំណាំចោលនៅក្រៅដាក់លំផាត់ចូលទៅក្នុងវិញហើយចាំមើលទៀតលំផាត់ចេញមកវិញហ៎បងប្អូនកុំតណាទៅណាដល់នឹងសិនហើយលំផាត់ចូលទៅក្នុងតែមួយផ្លែតទេចូលទៅដេកពេលថ្ងៃហ្នឹងលំផាត់ដេកឈរណាបងប្អូនតិចច្រឡំថាលំផាត់ដេកធម្មតាអត់ទេដេកឈរដេកផ្លែតណាបងប្អូននេះវិញគឺដល់ចំណាំលេងដីទៀតហើយដល់ហើយអូដល់កលេគេបងប្អូនគេលេងបាច់ដីហ្នឹងគឺការពារសត្វអិតនៅទុំខ្នងទុំអីអញ្ចឹងណាកុំឲ្យខំកុំឲ្យតិចអីខ្នងអញ្ចឹងដល់ពេលគាត់មានសត្វអីទុំនៅក្នុងអញ្ចឹងគាត់លាស់ទៅដីហ្នឹងជ្រុះមកអាសត្វហ្នឹងក៏វាមកតាមអញ្ចឹងដែរអញ្ចឹងណាបងប្អូនអញ្ចឹងកុំច្រឡំថាដំរីតែមិនឃើញបាច់ដីដាក់តែខ្នងវាទៅកើតអីវាតាមពិតវាមានការពារខ្លួនបែបនេះឯងដើម្បីការពារសត្វអិតព្រោះសារប្រម៉ោយក៏បកខ្លួនមិនដល់ហើយកតុយក៏បកដល់ដែរហើយនេះ Lucky បងប្អូនអើយ Lucky ទីទៀតសល់តែប៉ាទេម៉ាក់ទី2ចិត្តទៅហើយដែលសល់តែប៉ានោះប៉ាគាត់ឃើញរៀងខ្មៅសក់រួញនៅដើរតាមខាងមុខកាន់នេះណាធំណាអញ្ចឹងបងប្អូនដែលយើងចូលរួមថវិកាហ្នឹងក៏មិនបានតែ Lucky ដែរទៅដល់សัตว์ដល់លំផាត់ទៅដល់សัตว์ផ្សេងទៀតនៅក្នុងសួនសត្វភ្នំតាម៉ៅទាំងអស់គ្នាទេអញ្ចឹងណាបងប្អូនគ្រាន់តែ Lucky នេះ slow ដល់បងប្អូនគាត់មកនៅនិយាយទៅគាត់មកនៅភ្នំតាម៉ៅតាំងពី
អាយុដូចជា8ខែដែរបងប្អូនហើយ Lucky ឆ្លាត Lucky នេះដំរីញីដែរបងប្អូនអញ្ចឹងសម្គាល់ដំរីអាស៊ីញីឬឈ្មោះគឺសំដៅទៅលើសម្គាល់ទៅលើភ្លុកបើសិនជាដំរីអាហ្វ្រិកទោះជាញីក៏មានភ្លុកដែរប៉ុន្តែសម្រាប់ដំរីអាស៊ីញីអត់មានភ្លុកទេបងប្អូនមានតែឈ្មោះទេឈ្មោះមានភ្លុកញីអត់ភ្លុកទេអញ្ចឹងស្រួលសម្គាល់ណាដំរីអាស៊ីគឺញីអត់ភ្លុកអញ្ចឹងលំផាត់ហើយនឹងចំណាំក៏អត់មានភ្លុកដែរបងប្អូនហើយ Lucky នេះឆ្លាតណាស់បងប្អូនអាចប៉ះអាចស្ទាបអាចអាលអាចមានចំណីអាហារទៅលេងនេះអាចយកឲ្យគាត់ហូបបានជាពិសេសនំអាកោត្នោតបងប្អូនអូ Lucky ចូលចិត្តណាស់អាកោត្នោតលេខ1ហ្មងបានអាកោត្នោតទោះជាឲ្យបើឲ្យពាក់គូឲ្យអីក៏គាត់អត់ហូបដែរគឺគាត់ចូលចិត្តនំអាកោត្នោតលេខ1ផងគាត់ហ្មងណាបងប្អូនហើយនេះគេមកស្វាគមន៍បងប្អូនគេទៀតហើយបងប្អូនអើយប្រមោគេហ្នឹងគឺលុកខ្វេះមាត់គ្នាទៅវិញទៅមកហើយជាពិសេសលំផាត់លើចេះលួចចំណីយកចំណីផងចំណានរត់បងប្អូននៅពេលដែលចំណានមានក្រត់មានអីចឹងទៅគឺលំផាត់ឲ្យទៅបានមួយបួងបុករត់ត្រយទៅបាត់អត់ហ៊ាននៅក្បែរចំណានទេខ្លាចចំណានខ្វេះពីមាត់យកមកដាក់ចូលមាត់ផងចំណានវិញអញ្ចឹងណាឲ្យទៅបានអីពុកនិយាយទៅពុកគឺរត់ត្រយហ្មងចូលទៅបាត់ទេទៅក្រៅទៅណាទៅណីបាត់អត់ហ៊ានឲ្យចំណានឃើញទេហ្នឹងលំផាត់បងប្អូនគេចេះយកចំណីផងចំណានរត់ញ៉ាំហើយចាំមើលថ្ងៃណាខ្ញុំបានថតជាប់ចាំមើលខ្ញុំដាក់ឲ្យមើលហើយនេះវិញចំណានអូយចំណានស្រែចាំបងប្អូនអូយផ្អើលគេផ្អើលឯងពុំរកគ្នាបាត់លំផាត់នេះហើយទៅណាទៅណីចេះចំណាននេះគឺដូចគ្នាចឹងបងប្អូនគឺស្លាប់រស់នឹងញ៉ាំគឺគាត់វែងវងផាន់គាត់ហ្នឹងនៅស្រុកលំផាត់ហ្នឹងខេត្តមណ្ឌលគិរីហ្នឹងរតនគិរីហ្នឹងគឺគាត់ដល់សារញ៉ាំហ្នឹងហើយបងប្អូនញ៉ាំផ្លិចទៅឡើយមានថាដូចអានោះដូចថាគេងស្រួលដេកស្រួលណាមានរបស់ស៊ីស្រាប់អត់រត់ទៅណាអត់ទៅព្រៃវិញនៅតែឯងហ្នឹងបដ ாய் អញ្ចឹងហើយចំណាំក៏គេអញ្ចឹងនៅកន្លែងស្រួលមានចំណីមានដលងមានអីស្រេចហើយជើទៅណាទៅតើព្រៃរកអីនៅហ្នឹងឯងស្រួលផលិតវងទៅព្រៃអស់លីងនៅសល់តែខ្លួនឯងនៅចកាគេដល់ពេលគេអញ្ចឹងអាយ៉ាមកស្វាគមន៍ប៉ាកសលភ្លាមហ្មងឃើញទេហើយចំណាំនេះឥឡូវប៉ាកសលដូចប៉ាគេដែរបងប្អូនអើយស្រឡាញ់ណាស់ប៉ាកសលងូតទឹកដុសក្អែលដុសសាប៊ូឲ្យស្មើគ្នាហ្មងបងប្អូនប៉ាកតល់ស្រឡាញ់ទាំងចំណាំទាំងផាត់ស្រឡាញ់ដូចគ្នាមិនថាស្រឡាញ់ចំណាំជាងស្រឡាញ់លំផាត់ជាងកូនក្រៅខោកូនក្នុងខោអីអត់ទេស្រឡាញ់ទាំងអស់កូនក្រៅខោក៏ស្រឡាញ់កូនក្នុងខោក៏ស្រឡាញ់ងូតទឹកដុសក្អែលឲ្យទាំងអស់មិនថាអ្នកណាអ្នកណីអីទេអញ្ចឹងណាបងប្អូនតសាទឹកចិត្តបងកសលមែនតើគឺស្រឡាញ់កូនស្មើគ្នាមិនថាទូចមិនថាធំហើយបងកសលពីខ្លះក៏ទៅមើលឈូកដែរណាបងប្អូនមើលដោះស្បែកជើងដល់ឲ្យឈូកទៀតមិនផាត់អីយើយចំណាំមកហើយតាមកិច្ចចំណាំបុកហើយមើលរៀងចំណាំហ្នឹងគឺរៀងបុកហ្មងមើលតែពីចង្ងាយដឹងហ្មងមកឲ្យតអត់កិច្ចបុកឲ្យគៀសចេញហ្មងអីដល់កហើយណាតែហើយគេចូលក្នុងហើយបងប្អូនអើយចូលទាំងពីរហ្មងម្ដងនេះហើយកន្លែងនេះគឺចំណាំនេះមានបងប្អូនยังយកអំពៅឲ្យណាតែចំណាំហ្នឹងក៏នេះដែរណាបងប្អូនអំពៅអីតាមត្រូវចិត្តអត់ញ៉ាំទេអំពៅរឹងបំពៅមានសបកអំពៅអត់ស៊ីទេបំពៅនឹងមានសបកអត់ញ៉ាំទេបងប្អូននេះអូនទូយនេះអ្នកយកអំពៅមកបងប្អូន fan ហ្នឹងណា 100% fan ផនលំផាត់ប៉ុន្តែសួរមកដល់អត់ឃើញលំផាត់ឃើញតែចំណាំច្រឡំចំណាំហើយចំណាំស្អីក៏ញ៉ាំបានដែរប៉ុន្តែបើលំផាត់
អត់ញ៉ាំទេបងប្អូនលំផាត់ណាញ៉ាំពើអត់បានទេញ៉ាំបានមកកង់អីតិចតួចអីតិចអីចឹងណាតែសល់មិនចំណាំសុំម៉ៅផ្ដាច់ហើយបងប្អូនចំណាំសុំម៉ៅផ្ដាច់ហើយអញ្ចឹងពើដែលយកមកឲ្យលំផាត់ហ្នឹងគឺបានលើចំណាំទាំងអស់ហើយបងប្អូនហើយបងប្អូនយើងមិនមែនឲ្យតែចំណាំទេពេលខ្លះក៏គាត់បានឲ្យទៅចម្រើនទៅសាគរតាមផ្លូវមកជុំដំរីនឹងហើយនៅសល់តែចំណាំប៉ុន្តែគាត់អត់ទាន់ទៅដល់ឈូកទេបងប្អូនឈូកនិយាយទៅឈូកនៅក្រោយគេបងអស់នៃមកជុំហ្នឹងណាឈូកនៅក្រោយគេអញ្ចឹងពេលដែលបងប្អូនដើរមកជុំជួបចម្រើនសាគរ lucky ហើយបន្ទាប់មកដល់លំផាត់ចំណាំបានទៅដល់ឈូកបងប្អូនឈូកនៅក្រោយគេបងអស់អញ្ចឹងពេលបងប្អូនទៅលេងបងភ្លេចឈូកហើយនេះគឺជើងកាងបងប្អូនជើងកាងសាគរជើងកាងនៅកោះកុងបងប្អូនជំនាន់មុនណាដែលយកមកពីតារាសាគរមានថានៅស្រុកបតុមសាគរណាបងប្អូនអញ្ចឹងហ្នឹងបានគេដាក់ឈ្មោះវាថាសាគរដាក់អញ្ចឹងដើម្បីងាយស្រួលចំណាំថាដំរីមួយណាមកពីខាងណាដំរីមួយមកពីខាងណាអញ្ចឹងណាអានេះមកពីស្រុកបតុមសាគរខេត្តកោះកុងកន្លែងឡើងចំណោទណាបងប្អូនអ្នកធ្លាប់ទៅលេងកោះកុងដឹងហើយកន្លែងនេះគេហៅស្រុកបតុមសាគរហ្នឹងគឺសាគរដំរីឈ្មោះហ្នឹងគឺយកមកពីខាងនោះឯងគាត់ធំខ្លាំងបងប្អូនមើលភ្លុកផងគាត់មើលដៃប៉ុណ្ណឹងអីបុកខ្ទេចហ្មងនិយាយទៅនៅពេលដែលគាត់ឡើងប្រេងណាបុកមានសល់ទេបុកប៉ើងបុកខ្ទេចហ្មងខ្ពស់ហ៎និយាយទៅគេចាប់គាត់មកដោយសារគេខ្លាចគាត់បកគ្រោះថ្នាក់ទៅដល់បងប្អូនឬមួយក៏អ្នកធ្វើដំណើរឆ្លងកាត់តំបន់ហ្នឹងណាបងប្អូនហើយថ្ងៃនេះស្ងាត់មែនតើភ្នំតាម៉ៅអត់ដឹងថាថៃមានបញ្ហាអីដែរអញ្ចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋយកឃើញមកលេងពួកគាត់ផងបងប្អូនអើយដំរីនៅភ្នំតាម៉ៅផ្ដាំឲ្យសួរថានឹកណាស់សូមអញ្ជើញបងប្អូនមកលេងពួកគាត់ផងមានអត់ជ្រៀងលំផាត់ដែរសុខបាត់ណារត់ទៅបាត់មកស្គាល់តែលំផាត់អត់ស្គាល់ចំណាមហើយតែទុកស៊ីឃើញទូចនេះគឺគាត់មកពីមណ្ឌលគិរីដែរខែ12ឆ្នាំ2024 5ខែហើយនេះមិនមែនតែធ្វើម្សៅទៅដល់គូទេយើងប្រើទឹកបបោថែមទៀតប៉ុន្តែដល់គាត់ទាំងតាណាមិនយកគ្រីទៅទឹកបាត់ហ្នឹងគឺលៀនរបបគាត់តែយើងលៀនមកព្រឹកពីទៅមកថ្ងៃពីរដងខ្ញុំគាត់កាងនៅស្រុកបទុមសាគរខេត្តកោះកុងគាត់អត់ទៅណាទេប៉ុន្តែអត់ដឹងទេអាគេកាន់ចំណៃចិត្តតែដើរតាមអ្នកហ្នឹងអត់ទាន់គេញ៉ាំទេបងគេញ៉ាំឥឡូវរៀនតែបានពីទុំចាំគាត់ជាសិស្សមិនទៅក្រាបហើយគាត់ទៅគាត់សង្ជាប៉ុន្តែគេនៅអាស្បែកនេះវាស្តាយពេកហើយវាក៏អង្គជើងទៀតតម្លាក់បាទជំរាបសួរពុកម៉ែបងប្អូនយ៉ាងនេះដែរយើងជួបគ្នាជាមួយនឹងលោកផាត់រាជណាហើយពេលនេះកំពុងតែខំស្អីនេះប៉ាកំពុងស្ទាបនឹងស្ទាបអីទេប៉ាខ្សឹបនេះទៅណាទេណាប៉ាអត់ដឹងថាមិនបានលំផាត់ចេះស្ដាប់ណាស្ដាប់ហ្នឹងគឺប៉ាកសលហ្នឹងគាត់ខ្សឹបអញ្ចឹងណាខ្សឹបហ្នឹងគេដឹងហ្មងមិនដឹងថាប៉ាកសលហ្នឹងគាត់និយាយអីគេអូយតែមានបើនៅក្នុងមាត់បងប្អូនហើយលំផាត់មិញហ្នឹងគឺមានបើក្នុងមាត់មានចំណាំទេបងប្អូនចេះតែច្រឡំឲ្យតែឃើញញ៉ាំហ្នឹងស្មានតែចំណាំហើយនេះគឺលំផាត់បងប្អូននិយាយគេអត់ដូចមានអារម្មណ៍ថានៅក្បែរនេះអីចឹងណាបងប្អូនគេនៅតែមិនឆ្ងាយនោះទេហើយបងប្អូនយើងមកពីខេត្តឆ្ងាយហ្នឹងគេចង់មកមើលមានអត់ជ្រៀងលំផាត់ដែរសុខបាត់ណាមើលអីចឹងណាបងប្អូនហើយប៉ាពិសីហ្នឹងគឺពិសីហ្នឹងគឺអត់កាលនេះដូចអារម្មណ៍ដូចឃើញថតដល់ហើយរត់ពេចរហូតអត់ព្រឹកមែនគឺអត់តាមមកគេសោះទៅទីមុតអត់អីជ្រៀងឲ្យលំផាត់រាប់ចឹងបានពពុះពិសី
និយាយហ្នឹងគឺអារម្មណ៍ថ្ងៃនេះគឺលំផាត់អារម្មណ៍អត់មូលបងប្អូនមានអារម្មណ៍ថាដូចហេលហាលមិនទេបន្ទាប់ពីប៉ាប៉ាខ្សឹបហើយហ្នឹងប៉ាប៉ាដើររុយទៅបាត់ និយាយលេងខ្ញុំនិយាយលេងតើខ្ញុំយកមីក្រូមកដើម្បីខ្ញុំប្រាប់ប្រវត្តិកូនដំរីឲ្យបងប្អូនបានដឹងបានជ្រាបកុំឲ្យមកឃើញតែលំផាត់អត់ អ ដឹង ញ្ចឹង លំ ប ផាត់ ង នៅ ប្អូន ទី អាច ណា ស្ដាប់ប្រវត្តិផនតម្រៃទាំងអស់នៅសួនសត្វក្នុងតម្រៃទាំងអស់គ្នាបងប្អូ ឥ ន ឡូវនេះខ្ញុំប្រាប់បងប្អូនអំពីកូនដំរីទាំងពីរនេះឥឡូវខ្ញុំប្រាប់មួយធំនេះមុនមួយធំនេះគឺគាត់ឈ្មោះថាចាណាមមកស្គាល់តែលំផាត់អត់ស្គាល់ចាណាមចាណាមបាទចាណាមនេះគាត់មកពីខេត្តមណ្ឌលគិរីហើយគាត់ត្រូវបានពង្វេងវងពង្វេងម្ដាយអញ្ចឹងទៅគាត់ឲ្យតែញ៉ាំដំឡូងគេនៅក្នុងចំការនៅក្បែរអូចាណាមហ្នឹងឲ្យតែញ៉ាំវងទៅចោលបាត់ទៅដល់ហើយម្ចាស់ចំការគាត់ក៏បានថាមានកូនដំរីមួយដើម្បីញ៉ាំដំឡូងគាត់រហូតអត់ទៅណាយគាត់ទៅប្រាប់ខាងបកឋានក៏តាក់ទងមកខាងរដ្ឋបាលប្រៃឈើនឹងការស្គាល់មកសត្វនេះយកគាត់មកដាក់លើក្នុងតំណៅនេះនឹងមូលហេតុដែលគាត់មកក្នុងតំណៅដោយសារគាត់ពង្វេងវងឥឡូវតែជក់ស៊ីពេកហើយវងទៅចោលទៅ ចាំvực niềm tí ban ấy ហើយបានលំផាត់ទូចនេះគឺគាត់មកពីមណ្ឌលគិរីដែរហើយគាត់ត្រូវបានជាប់អន្ទាក់ព្រៀងព្រៃនៅខេត្តមណ្ឌលគិរីក្នុងទឹកដីដែនជម្រកសត្វព្រៃលំផាត់ដែលជាមូលហេតុដែលគេដាក់ឈ្មោះឲ្យថាលំផាត់ហ្នឹងនៅហ្នឹងគេដែនជម្រកសត្វព្រៃលំផាត់ហ្នឹងគឺឈ្មោះអញ្ចឹងហ្នឹងគេដាក់ឈ្មោះគាត់អញ្ចឹងទៅហើយលំផាត់គាត់មកដល់ភ្នំតាម៉ៅគឺថ្ងៃទី10ខែ12ឆ្នាំ2024ចំណាមកមុនលំផាត់មួយខែតែអត់ល្បីដូចលំផាត់ល្បីជាងលំផាត់គាត់មកដល់ភ្នំតាម៉ៅបាន138គីឡូរបស់គាត់ហើយគាត់មកដល់នេះអាយុរបស់គាត់5ខែរហូតមកដល់ឥឡូវលំផាត់គាត់មានអាយុ10ខែហើយហើយគីឡូរបស់គាត់253គីឡូ ឃើញលំផាត់អត់លំផាត់អាទូចា តាំង138ឥឡូវ253យើងគិតឡើងបានច្រើនពៅកាត់រូបផ្អែមពៅឥឡូវ2ម៉ោងកន្លះយើង3លីត្រកន្លះដែរនៅទៅអត់ជាប់ទេនេះយើងស្ទើរ2ម៉ោងកន្លះយើងបើដល់គោដូចមិនអស់3លីត្រកន្លះដែរហើយក្នុង24ម៉ោងទាំងយប់ទាំងថ្ងៃយើងប្រើម្សៅទៅដល់គោអស់5កំប៉ុងឥឡូវនេះមិនមែនតែធ្វើម្សៅទៅដល់គោទេយើងប្រើទឹកបបរថែមទៀតទឹកបបរបន្ទុកជំហាត់ជាប់ពោះទៅដល់គោពេលមុំហើយអត់ទាន់បានហ្នឹងមានអស់ហេទៀតអញ្ចឹងបើបបរវាមានអាចពាក់ខ្លះទៀតអាធំនេះអត់ទេគឺយើងឲ្យចំណៃគាត់ប៉ុន្តែយើងបន្ថែមដូចជាវីតាមីនវិញមួយថ្ងៃ30គ្រាប់តាមពិតភ្ញៀវសឹកឆ្ងល់តែនៅក្នុងមកយើងមានដបទៅដល់គោដបហ្នឹងមួយដប1លីត្រចិត្ត ចាស់ណែលំផាត់ ពីខ្ញុំឯងវាយទៅ ប្រដាប់បោប៉ុនមានជើងពីនោះលំផាត់យើងបំបើគាត់ទៅដល់គោនេះរហូតដល់4ឆ្នាំមកយើងជប់បំបើគាត់ប៉ាដោះគាត់ប៉ាដោះគាត់តន្តាណាមិនយកគ្រាទៅបន្ទប់ទឹកបាត់ហើយហ្នឹងលំផាត់គាត់បើ4ឆ្នាំដាច់ហើយតែពេលលំផាត់សង្ស័យនៅបាវវិញបាវឡើយទេអូ3នាក់ហ្នឹងគាត់នៅទាំងអស់ហ្នឹងគាត់ប្រាប់ហើយអីរត់ថ្ងៃនេះចំពោះដូចជារបួសលំផាត់មកដល់ពេលនេះគឺគាត់ជាសឹង 100% ហើយហើយមុនដំបូងថាជាមិនជាឈឺវិញដោយសារគាត់អត់ដឹងអីទេគាត់រត់ត្រឡប់ត្រឡឹងដួលប្រេះអាស្បែកនឹងទៀតទៅបើគាត់ថ្មីនេះយើងទៅចាប់ឲ្យគាត់អត់ឲ្យរត់មិនដល់មានប៉ុណ្ណាណៃសាសលឿនហ្នឹងគាត់ពេលមកដំបូងហ្នឹងគឺគាត់ចុះអន្ទាក់ហ្នឹងជើងរបស់គាត់ខាងមុខហ្នឹងស៊ីខ្សែអន្ទាក់ហ្នឹងស៊ីទាំងអស់ពេញដល់ឆ្អឹងមកអស់អាស្បែកហ្នឹងលីងមកតែឥឡូវពុះបានទឹកឡើងប្រែពណ៌ខ្មៅវិញហើយហើយរាល់ថ្ងៃនេះយើងនៅលៀនរបបគាត់តែយើងលៀនមកព្រឹកពីទៅមកថ្ងៃពីរដងយើងលៀនហើយយើងលៀនល្មៀតភាសាល្មៀតជុំកម្លាំង
តម្រៃនៅក្នុងដំណើរទាំងអស់មាន8មានទីក្បាលនៅខាងមុខដល់ផ្លូវចូលនោះមានចប៉ានៅកណ្ដួលហើយតម្រៃព្រះរាជកិច្ចចាក់ឡាវឲ្យមកព្រមសត្វយើងជាតម្រៃទូចហើយនៅនេះមាន6ហ្នឹងនៅនេះមាន2នេះមានចំណាមហើយនិងលំផាត់នៅខាងជើងនោះលាក់គីខាងមុខនេះឈុកហើយខាងនោះសាកើនឹងចម្រើនប៉ុន្តែតម្រៃនៅក្នុងដំណើរនេះអត់រឿងព្រោះតែពីក្បាលដែលឡាវឲ្យព្រះមហាក្សត្រឯកាលពីហ្នឹងសិតតែមានបញ្ហាទាំងអស់ដូចនេះវិញមកចំតាក់ឈុកចំតាក់លាក់គីគឺបានបណ្ដាយសម្លាប់សាកើជើងកាងហើយនឹងគាត់បែកផងគាត់កាងនៅស្រុកបទុមសាកើខេត្តកោះកុងគាត់អត់ទៅណាទេនៅកាងចាំស្ទាក់ឡានស្ទាក់អីចឹងទៅខ្លាចជាពលរដ្ឋមានគ្រោះថ្នាក់គឺសម្រាប់ចិត្តថាធ្វើសន្លប់យកគាត់មកដាក់ក្នុងដំណើរទៅគាត់ជើងកាងនេះមកជាប់ទ្រុងហើយចំពោះលំផាត់ទៅបងប្អូនបើលេងនេះក៏អត់មានអីខ្លាយទេខំឲ្យបានស្គាល់ថាជាកូនដំរីប៉ុណ្ណឹងទេគាត់អត់ទាន់ចេះអីទេចេះតែយំទីបៅទេវាឃ្លានយំទីហើយយំដូចដំរីហ្នឹងហើយគាត់ថ្ងៃក្រោយយើងនឹងបង្ហាត់បង្រៀនគាត់បន្ថែមទៀតប៉ុន្តែឥឡូវនេះសំខាន់ឲ្យគាត់ជាសិនដូចចំណាននេះក៏យើងអាចយកទៅក្រៅបានដែរប៉ុន្តែឥឡូវនេះក៏យើងអត់ទាន់អាចយកទៅក្រៅបានដោយសារយើងជប់ត្រឹមគាត់អត់ទាន់បានទេព្រោះគាត់ដឹងតែអត់ដឹងទេអាគេកាន់ចំណៃចឹងដឹងដើរតាមអ្នកហ្នឹងយើងគាត់តែញ៉ាំហ្នឹងអមានរបស់ហៅទៅអត់ដឹងថាអ្នកណាម្ចាស់អ្នកណាញៀវចឹងទេចឹងខ្លាចលោកនៅជិះឡានកាន់ចំណៃរត់តាមឡានបាត់ទេអត់ទៅលំហាត់ទេលំហាត់គាត់តាមម្ចាស់ហើយប៉ុន្តែគាត់អត់ទាន់ជាចឹងចាំគាត់ជាសិនមិនទៅក្រាបហើយមិនបានឲ្យជាលឿនទេហើយគាត់សង្ជាប៉ុន្តែគេនៅអាស្បែកនេះវាស្តាយពេកហើយវាកជើងទៀតតម្លាក់អត់បានឲ្យចំណាអត់ទាន់គេញ៉ាំទេបងគេញ៉ាំឥឡូវរៀនតែបានជាទុំហើយគាត់អាចឲ្យម្ចាស់គាត់រៀនទឹកពីកូនដំរីវាពិបាកជាងដំរីធំអត់ឈឺពោះបើដំរីធំពោះតាន់ហើយ